រឿងទុំទាវសោកនាដកម្មស្នេហាអមតៈវគ្គទី1និស្ស័យស្នេហានៅស្រុកត្បូងឃ្មុំកាលពីសម័យលង្វែកមានភិក្ខុមួយអង្គនាមទុំដែលមានសម្លេងសូត្រធម៌យ៉ាងពីរោះនិងពូកែខាងដេញចាប៉ីថ្ងៃមួយទុំនិងមិត្តភក្តិឈ្មោះពេជ្របានធ្វើដំណើរទៅលក់កន្ត្រាំងនៅស្រុកត្បូងឃ្មុំនៅទីនោះទុំបានជួបនឹងនាងទាវដែលជាស្រីក្រមុំមានសម្រស់ឆើតឆាយដាច់គេគ្រាន់តែបានឃើញគ្នាភ្លាមអ្នកទាំងពីរក៏កើតចិត្តប្រតិព័ទ្ធនឹងគ្នាទាវបានប្រគេនចង្ហាន់និងស្លាដកដល់ទុំហើយទុំក៏បានដេញចាប់ទៅឆ្លងឆ្លើយប្រាប់ពីចិត្តស្នេហ៍មុននឹងលាគ្នាអ្នកទាំងវគ្គទី2ការផ្សងព្រេងនិងការជ្រើសរើសដោយសារចិត្តនឹកនាខ្លាំងពេកទុំបានសម្រេចចិត្តលាចាកសិក្ខាបទសិទ្ធបើទោះបីជាគ្រូចៅអធិការខាត់ខៀងយ៉ាងណាក៏ដោយទុំបានធ្វើដំណើរទៅរកទាវនៅស្រុកត្បូងឃ្មុំម្ដងទៀតហើយអ្នកទាំងពីរបានរួមរស់ជាមួយគ្នាជាប្តីប្រពន្ធដោយសម្ងាត់ក្នុងពេលជាមួយគ្នាសំឡេងសូត្រធម៌និងចាប៉ីរបស់ទុំបានល្បីដល់ព្រះមហាក្សត្រព្រះអង្គបានហៅទុំឲ្យចូលបម្រើក្នុងរាជវាំងជាអ្នកចម្រៀងឯកចំណែកឯទាវវិញក៏ត្រូវបានគេជ្រើសរើសជាស្រីស្នំរបស់ព្រះមហាក្សត្រផងដែរការជួបគ្នាដោយចៃដន្យនៅក្នុងវាំងបានធ្វើវគ្គទី3អំណាចវណ្ណៈនិងល្បិចកលរីឯនៅស្រុកត្បូងឃ្មុំយាយផាន់ម្ដាយទាវជាមនុស្សលោភលន់និងស្រឡាញ់បុណ្យស័ក្តិគាត់ចង់ឲ្យទាវរៀបការជាមួយមើលងួនកូនប្រុសរបស់ឲ្យជូនដែលជាចៅហ្វាយស្រុកត្បូងឃ្មុំមានអំណាចនិងទ្រព្យសម្បត្តិយាយផាន់បានប្រើល្បិចធ្វើពុតជាឈឺធ្ងន់ដើម្បីបញ្ឆោតទាវឲ្យត្រឡប់មកផ្ទះវិញទាវដឹងថាជាល្បិចតែក្នុងនាមជាកូនកតញ្ញូនាងក៏សុខចិត្តលាពីទុំត្រឡប់មកវិញនៅពេលមកដល់ផ្ទះយាយផាន់និងអជូនបានបង្ខំឲ្យទាវរៀបការជាមួយមើលងួនភ្លាមដោយមិនឲ្យនាងមានសិទ្ធិវ៉ាឡើយវគ្គទី4សោកនាដកម្មនៅក្រោមដើមពោតទុំបានទទួលសម្បត្តិពីទាវដែលសរសេរដោយទឹកភ្នែកលោកមិនបង្អង់យូរឡើយក៏ប្រញាប់កាន់ព្រះរាជសាររបស់ព្រះមហាក្សត្រធ្វើដំណើរឆ្ពោះទៅស្រុកត្បូងឃ្មុំទាំងយប់នៅពេលទៅដល់ទុំបានឃើញពិធីមង្គលការកំពុងប្រារព្ធឡើងយ៉ាងអធិកអធមក្នុងសភាពស្រវឹងនិងឈឺចាប់ទុំបានដើរចូលទៅកណ្ដាលរោងការរួចច្រៀងរៀបរាប់ពីស្នេហានិងបង្ហាញព្រះរាជសារការពារខ្លួនប៉ុន្តែអជូនដែលជាមនុស្សអាងអំណាចនិងមើលងាយទុំថាជាអ្នកដើរច្រៀងបានបញ្ជាឲ្យកូនចៅចាប់ទុំយកទៅសម្លាប់នៅក្រោមដើមពោតជើងភូមិទាវដឹងដំសូមបងប្អូនជួយចុច Subscribe និងចុចកណ្ដឹងផងសូមអរគុណបងប្អូនទាំងអស់ទុកជាមុន